បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចេញកត្រងដួសត្រីបាទឈុតប្រើទូកប្រើតិចសលេងចរិតក៏បានប្រើបោះចិនក៏បាននេះបាទកត្រងដួសត្រីប្រវែង5ម៉ែត្រដងស្មាច់បាទដងស្មាច់បាទ5តង់ប្រវែង5ម៉ែត្រមួយតង់វាជា8ទឹក6ទឹកទៅ8ទឹកព្រោះខ្ញុំវាស់មកសិនព្រោះមកចាអាមខ្ញុំ2ទឹក2 4 6អញ្ចឹង6អញ្ចឹងវា5តង់វាស្មើនឹង5ម៉ែត្រវា6ទឹក6ទឹកជាង1 2 3វាស្មើនឹង3អាមកន្លះ3អាមកន្លះវាស្មើ7ទឹកបាទហើយស្អាតបងហើយណាមួយខ្ញុំចាប់នេះខ្សែភ្លើងបិទកាវឲ្យស្អាតស្អាតហើយបងប្អូនណាអាចចង់បានអាចអ្នកម្ដងបានហើយមុខវាមុខ3ទឹកមុខវា3ទឹកចង្អាមខ្ញុំ2ទឹកជាងទៅតំណោះហើយមួយទឹកទៀតវាមកវា3ទឹកអ៊ីណុកស្អាតបាទញុកបាទនេះលុះឆ្លូញលុះអីចេញឲ្យរួចទេឆ្លូញបាទ3ទឹកមុខ3ទឹកអាមុខ3ទឹកកន្លះហ្នឹងវាអត់សស្អាតវាធ្វើដែកកញ្ជ្រៃអត់សស្អាតអញ្ចឹងខ្ញុំអត់យកមកលក់ព្រោះ3ទឹកនេះវាស្អាតនៅតែឃើញស្អាតខ្ជ្រែងនេះប្រភេទដងហូត5ម៉ែត្រកបោនបាទនេះកបោនមិនមែនស្មាច់ទេកបោនអ្នកបងប្អូនអាចចង់បានអាចអ្នកណងបានតាមលេខទូរស័ព្ទឬក៏ Telegram បាទលេខទូរស័ព្ទខ្ញុំលេខខ្ញុំប្រើតាមអាខ្សែទេគឺ096 597 88 54ហ្នឹងហើយខ្ញុំដាក់នៅក្នុង page របស់ខ្ញុំគឺដងកបោនសុទ្ធបាទកបោនប្រវែង5ម៉ែត្រហើយអត់ទួនទេដងនេះកបោនរឹងភេទរឹងមាំអានេះភាគច្រើនគេយកទៅធ្វើដាញ់ដងខ្សៅផ្ទះលើកប៉ុន្តែសម្រាប់ខ្ញុំយកមកធ្វើដួសត្រីហើយដល់ពេលយើងចង់តម្លូតឡើងគឺយើងមូលវាមកមូលមកវាឡើងទៅហើយប្រភេទនេះយើងអាចដើរជាលើគោកបានទៀតយើងគ្រាន់តែហូតវាចឹងមកយើងគឺយើងហូតត្រឹមណាគឺជាប់ត្រឹមហ្នឹងគឺអត់មានទៅមុខទៀតទេហើយអានេះសិតមូលជាប់ការ៉ូរបស់វាសិតមូលជាប់ការ៉ូហើយដងនេះអាចដុសត្រីបានទម្ងន់វាខ្ទង់ជា2គីឡូជាងទៅ3គីឡូ3គីឡូទៅ4គីឡូអីវាអត់ទួនទេដងនេះព្រោះដងស្មាច់ស្មាច់វារឹងគឺស្មាច់រឹងណាវាស្មាច់វាមាំជាងដងកបោនវានេះកបោនច្រឡំស្មាច់អត់តែធ្លាប់លេងអាឡោកដល់ពេលចឹងអត់ស្គាល់ផ្លិចរឿងកបោននិងស្មាច់បាទនេះដងកបោនកបោនបាទមើលកបោនវាប្រភេទចេះប្រភេទស្មាច់កាឡាវាខុសនេះនេះប្រភេទកបោនវាដូចកាឡាពោះកបោនរឹងហើយប្រភេទហ្នឹងវាថ្លៃជាងស្មាច់ហ្នឹងហើយបើបងប្អូនណាចង់បានអាចតំណងមកបានតាមលេខទូរស័ព្ទដូចខ្ញុំនិយាយអញ្ចឹងមានតែមួយខ្សែទេ096 597 8854លេខ Telegram មានស្រាប់នៅក្នុងហ្នឹងពីរួមមកស្អាតហើយគ្រឿងតម្លៃវិញមួយអែម75ដុល្លារដល់5ម៉ែត្រនេះខ្ញុំហូតបានតែមួយតង់ទេមួយតង់ចូល1ម៉ែត្រជាង72ម៉ែត្រហើយដូចខ្ញុំនិយាយចឹងដងនេះគឺយើងមូលមកបានវាទៅអញ្ចឹងយើងអាចលេងបានពីរប្រភេទយើងលេងដងក្តៅធម្មតាផងយើងអាចលេងដុំត្រជាក់នេះអាដុំត្រជាក់សលេងចរិតចេះអាប្រភេទហ្នឹងអណ្ដែត5ម៉ែត្រ4ជ្រុងអាហ្នឹងអ្នកឆ្ងាយចឹងយើងត្រូវប្រើដងវែងបាទពួកអានេះបោះខ្ញុំឲ្យត្រៀមចេញប្រយុទ្ធនេះបោះជាងមើលហើយបោះជាង ហើយមុននោះរៀបមុនមកគាត់យកហើយហាខ្ញុំផុសមុននោះអានេះបាទអានេះបោះជាងមានប្រហោងមកចេញកម្ដៅអាហ្នឹងវានៅក្តៅងុំនៅហ្នឹងទេហើយខ្ញុំបិទអាពីលើនេះសម្រាប់បញ្ចេញទៅក្របនេះទៅក្របឲ្យវាត្រជាក់ចឹងវីដេអូបងអូនមានអីច្រើនទេគ្រាន់តែបងអូនបង្ហាញពីការប្រើប្រាស់តែកត្រងបាទកត្រងយើងសម្រាប់ដួសបាទមើលទៅវាមិនថាវាមិនស្អាតពេកក៏វាមិនអាក្រក់ពេកដែរវាមិនល្មមមកយើងអាចរកបានបងណាថ្ងៃនេះសម្រាប់ខ្ញុំត្រៀមចេញប្រយុទ្ធបើបងណាដែលគាត់ត្រូវការខ្ញុំអាចមាននៅក្នុងស្តុបស្រាប់នេះខ្ញុំត្រៀមចេញលេងស្អាតហើយដងកបោនសម្រាប់ហូតនេះមកបញ្ជាក់មួយសារទៀតការប្រើប្រាស់គឺខ្ញុំនេះតខ្សែជាងចេះបាទនេះខ្សែខ្ញុំដាក់សម្រាប់ទាញខ្សែនៅក្នុងនេះវាមាន2តង់សម្រាប់យើងដោតខ្សែនៅក្នុងវានេះសម្រាប់ទាញចេញមកកាលណាយើងអត់ដោតវាហូតមកវិញវានឹងជាប់នៅនេះនៅថ្នាក់វានេះតែពេលអញ្ចឹងយើងតខ្សែចេញទៅវិញអញ្ចឹងដូចជាបងនិយាយអញ្ចឹងកាលណាតែយើងឈប់លេងគឺយើងវាចេញមកវិញមកយើងទាញមកវិញចេះទាញអញ្ចឹងមកហើយយើងមូលទៅជាប់ហើយមូលអញ្ចឹងមកជាប់នេះកាលណាយើងចង់លេងវិញមូលទៅមូលចាប់ត្រឹមនេះមូលមកហើយយើងហូតទៅបានណាគឺហូតទៅយើងទាញចេះទាញតិចជាប់ហើយកាលណាយើងចង់លែងមកវិញគឺរុញចូលមកយើងមូលចេះមកជារួមតង់នីមួយៗគឺសម្រាប់មូលទាំងអស់អញ្ចឹងយើងចង់លេងវែងលេងខ្លីគឺមូលបានតម្រូវការតាមតង់បាទនេះគឺយើងមូលចេញមកបាទតង់ទី1ហើយយើងលេងតង់ទី2មូលចាប់មូលត្រឹមនេះមកបាទលេងតង់ទី2មូលចេះមកមូលទៀតមកបាទវាហូតមកតាមដំណាក់កាលរបស់វាហើយយើងជប់លេងយើងមូលចូលវិញមកហើយរួមកបោនេះរឹងអត់ទួនទេបើស្មាច់ទួនស្មាច់មកហ៊ានធានាអត់ទេបាទនេះកបោនមកនេះដល់ពេលកាលណាយើងត្រូវការលេងត្រាអីនេះវាខ្លីប្រវែងវាតែ1ម៉ែត្រជាងទេដល់ពេលយើងប្រឡូកចេញអស់វាចេញទៅជា5ម៉ែត្រហើយដូចបងនិយាយចឹងតម្លៃរបស់វា75ដុល្លារដោយសារខ្ញុំទិញដងនេះមកថ្លៃដែរត្រង់នេះព្រោះវាថ្លៃនេះក៏មកពីវៀតណាមមកអត់បានបងពីវៀតណាមត្រង់មើលទៅដូចថាมันស្អាតពេកវាมันអាក្រក់ពេកវាល្មមធន់កដាលគួរសមយើងលេងកើតយើងអរគុណច្រើនវីដេអូបងមានតែប៉ុណ្្នឹងទេបាទ។